សួស្តីអ្នកទាំងអស់គ្នានេះគឺជាOppo Reno6 5G ហើយអ្នកទាំងអស់គ្នាបាទជាឆ្ងល់ហើយថាហេតុអីRenault 6G នេះទើបតែចេញលក់នៅពេលនេះពីព្រោះOppo គឺគាត់បានបញ្ចេញRenault 7ហើយនិង 7C លក់នៅលើទីផ្សារបានមួយរយៈហើយសម្រាប់Reno 6G នេះវាមានសមត្ថភាពដែលខ្ញុំមើលឃើញថាវាខ្លាំងជាងRenault 7ហើយនិង 7C ប៉ុន្តែតម្លៃវាបែរជាធូរថ្លៃជាងRenault 7C វិញ សម្រាប់Reno 6 5G នេះបើសិនជាOppo ក៏បញ្ចេញលក់Reno 6ដែរគាត់បញ្ចេញលក់Reno 6បាទហើយនិង Reno 6Z ដែលចេញការពីឆ្នាំទៅហ្នឹងតម្លៃReno 6 5G នេះគឺមិនថោកទេបើតាមខ្ញុំមើលទៅលើស្ពេចរបស់វាអ្វីដែលគេបំពាក់មកបើសិនជាលក់នៅពេលនោះតម្លៃវាអាចចូលបានជា5000រយជាងបាទមកគ្រឿងនេះអញ្ចឹងគេសុខចិត្តចេញលក់យឺតប៉ុន្តែលក់នៅក្នុងតម្លៃមួយដែលធូរថ្លៃ ពីព្រោះនៅសកេរេណូ 6 5G នេះតាមខ្ញុំដឹងគឺគេលក់គេចេញលក់យូរដែរហើយបាទអញ្ចឹងតម្លៃ300 390ដុល្លារខ្ញុំគិតថាវាសមរម្យមែនតើបាទវាអត់ថ្លៃទេអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងមកធ្វើការអានបុកឲ្យអ្នកនរគ្នាបានឃើញពីរូបរាងរបស់វាជាមុនសិនអញ្ចឹងនៅពេលដែលយើងបើកប្រអប់មកគឺយើងទទួលបានខេសមួយជាប្រភេទខេសថ្លាបាទមកជុលចាក់ស៊ីម ខាងក្រោមនេះបាទខាងក្រោមនេះគឺជាទូរស័ព្ទពណ៌នេះគឺពណ៌បែបផ្ទៃមេឃខាងក្រោមនេះគឺជាដុំសាកលឿន 65W បានន័យថា Reno 6 5G នេះគឺសុផុតលឿនដល់លឿនសាកវាឡើងដល់ 65W អញ្ចឹងវាសាកឆាប់ពេញវាឡើងលឿនមែនតើបាទខ្សែហើយនឹងដុំសាកអត់មានកាសទេឥឡូវយើងមកមើលរូបរាងរបស់ Reno 6 5G អូខេស្អាតមែនតើក្នុងខាងក្រោយវានេះវាសាច់វារាងបែបគ្រើម bạn vì mưa tới đôi đi cái chợ chẳng tiêm từ bốn sẽ điện cái chợ chẳng tay mà men cái chợ thế vì chỉ sản thiết cho plastic lúc điện biết cứ bài trúng đôi tên nâng ở Reno Seven đài bạn sẽ ăn men tên nhôm sản lạnh ở ca để trả nợ lúc điện bài này cầm ra ví ai tha mình xây chỉ cả thế hai tùng ngón cả sra đài nghe sru chạm căn pra nó không đài bà vì ăn nguồn để bản thân chỉ tôi luôn biết thơ pi cái chợ vì ai nguồn tại lý vì chỉ chó trong việc sợ nguồn thế សម្រាប់អេក្រង់ខាងមុខរបស់វាគឺមានទំហំ 6.43 inch ជាប្រភេទ AMOLED លឿន refresh rate 90Hz ហើយមានកម្រិតបង្ហាញ Full HD+ ពួកនេះគឺប្រើប្រាស់ chip MediaTek Dimensity 900 chip នេះគឺវាខ្លាំងជាង chip Snapdragon 695 និង chip Snapdragon 680 នៅលើ Reno 7 series អញ្ចឹងសម្រាប់អ្នកដែលគាត់ប្រើប្រាស់ទៅលើការងារទូទៅក៏ដូចជាចូលចិត្តលេងហ្គេមអីម៉ាស៊ីនប៉ុណ្ណេះគឺល្មមប្រើប្រាស់តែម្ដងកាមេរ៉ាក្រោយរបស់វាគឺ 3 crop បាទ 64 megapixel lens ដើម ហើយសម្រាប់ lens ultra wide 8 megapixel និង lens macro 2 megapixel ចំណែកកាមេរ៉ាខាងមុខរបស់វាគឺ ទំហំ 32 megapixel បាទ ជា lens ទម្លុះអេក្រង់ ថាមពលថ្ម 4300 ហើយជាមួយនឹងល្បឿនសាក់ 65W អញ្ចឹងទៅលើការប្រើប្រាស់ទូទៅក៏ដូចជាសមត្ថភាពកាមេរ៉ារបស់វា ខ្ញុំនឹងធ្វើការតេស្តផ្ទាល់ហើយនឹងចេញវីដេអូ review នៅពេលក្រោយទៀត អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍ចង់ទិញឥឡូវក៏បានចាំមើលវីដេអូរីវ្យូពេញញុំហើយ ចាំសម្រេចចិត្តតាមក្រោយក៏បានដែរអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះហើយចាំជួបគ្នានៅវីដេអូក្រោយទៀត